មានមេត្រាធំចំនួន4ដែលសេចក្តីព្រៀងច្បាប់បោះឆ្នោតថ្មីបានធ្វើវិសោធនកម្មនៅពេលនេះដោយរបចាប់តាំងពីការធ្វើវិសោធនកម្មការបោះឆ្នោតជ្រើសតាំងតំណាងនេះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិសានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជនីយខេត្តក្រុងស្រុកខណ្ឌនិយាយពីការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសតាំងតំណាងនេះមានការកែប្រែមេត្រាថ្មីចំនួន3គឺមេត្រា23ថ្មីមេត្រា142ថ្មីនិងមេត្រា143ថ្មី មាត្រា23ថ្មីគឺប្រជាពលរដ្ឋខ្មែរដែលមានបំងឈរឈ្មោះជាបេតិកជនបោះឆ្នោតជ្រើសតាំងជាតំណាងនេះត្រូវមានសញ្ជាតិជាខ្មែរពីកំណើត មានអាយុ25ឆ្នាំឡើងទៅមានសិទ្ធិបោះឆ្នោតនិងមានឈ្មោះក្នុងបញ្ជីបោះឆ្នោតមានលំនៅឋានក្នុងប្រទេសកម្ពុជាមានការតែងតាំងពីគណៈបកនយោបាយហើយអ្វីដែលចាំបាច់ទៀតនោះគឺត្រូវអនុវត្តសិទ្ធិបោះឆ្នោតដោយបានបោះឆ្នោតសាខាចំនួន2លើកចុងក្រោយរីឯមេត្រា142ថ្មីគឺចែងអំពីការ phạt ពិន័យចំនួន5លៀនរៀលទៅ20លៀនរៀលចំពោះបុគ្គលណាដែលបានរារាំងពលរដ្ឋមិនឲ្យទៅបោះឆ្នោតឬបំផ្លាញដល់ការបោះឆ្នោតទាំងមូលនឹងធ្វើឲ្យការបោះឆ្នោតទាំងមូលបាត់បង់ទំនុក ចិត្តសម្រាប់មេត្រានេះបុគ្គលដែលបានប្រព្រឹត្តសកម្មភាពបែបនោះនឹងត្រូវកកជាប់លុបឈ្មោះចេញពីបញ្ជីបោះឆ្នោតឬដកសិទ្ធមិនអោយពលរដ្ឋបោះឆ្នោតអោយយ៉ាងតិច5ឆ្នាំចំណែកឯមេត្រា143ថ្មីវិញគឺចែងអំពីការលុបប ãi កភិបឆោឈ្មោះរបស់គណៈបកនយោបាយនឹងត្រូវ phạt ពិន័យពី10លៀនរៀលទៅ30លៀនរៀលចំពោះសកម្មភាពទាំងឡាយណាដែលបានរារាំងដល់ដំណើរការបោះឆ្នោតដោយមានចែងក្នុងមេត្រា142ថ្មីម្យ៉ាងវិញទៀតគណៈបកនយោបាយដែលបានប្រព្រឹត្តសកម្មភាពបែបនោះក៏នឹងត្រូវ ដកសិទ្ធចេញពីការបោះឆ្នោតជ្រើសតាំងតំណែងនេះចំនួន5ឆ្នាំយ៉ាងតិចដូចគ្នារីឯការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសរើសក្រមព្រះសាគម ਸੰ កាត់វិញក៏មានខ្លឹមសារមិនខុសអ្វីណាស់ណាពីការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសតាំងតំណែងនេះនោះដែរដោយមាត្រាថ្មីចំនួន3គឺមាត្រា35ថ្មីមាត្រា171ថ្មីនិងមាត្រា172ថ្មីបានចែងដូចគ្នាស្ទើរតែទាំងស្រុងទៅនឹងមាត្រា23ថ្មីមាត្រា142ថ្មីនិងមាត្រា143ថ្មីដែល អំពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្ររបបចាប់តាំងពីសកម្មភាពនៃការផាកពិន័យជាតឹកប្រាក់អ្វីដែលកត់សម្គាល់សម្រាប់មាត្រា23ថ្មីនៅក្នុងការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់គឺបានដំរូវឲ្យអ្នកដែលចង់ឈរឈ្មោះត្រូវចូលរួមបោះឆ្នោតជាសកលលើកចុងក្រោយរីឯការធ្វើវិសោធនកម្មការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាវិញគឺសេចក្តីព្រៀងបានធ្វើវិសោធនកម្មមាត្រា13ថ្មីដោយរួមបញ្ចូលមាត្រា23ថ្មីនិងមាត្រាពពាន់នៅក្នុងច្បាប់ ច្បាប់ច្នោតជ្រើសតាំងដំណែងនេះត្រូវយកមកអនុវត្តសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលរីឯការធ្វើវិសោធនកម្មទី4ទៅលើច្បាប់បោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាភិបាលខេត្តវិញគឺចែងអំពីមាត្រា15ថ្មីដែលតម្រូវឲ្យពលរដ្ឋចូលរួមការបោះឆ្នោតសកលជាលើកចុងក្រោយប្រសិនបានអ្នកទាំងនោះមានបំណងចោទឈ្មោះជាបេក្ខជនបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាជារួមការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតលើកនេះគឺបានបញ្ចូលរាប់ចាប់តាំងពីការបោះឆ្នោតថ្នាក់ក្រមជាតិរហូតទៅដល់ថ្នាក់ ជាតិហើយក៏ត្រូវបានគេក ாட்ட សម្គាល់ថាជាការធ្វើវិសោធនកម្មដែលដាក់គោលដៅទៅលើក្រមអ្នកនយោបាយប្រជាឆាំងខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់អះអាងថាជាការធ្វើវិសោធនកម្មដែលស្ទះឲ្យចំកញ្ចប់ຫມົດនិងវាយផ្ដាច់ព្រាត់តែម្ដងយ៉ាងណាមិញអ្វីដែលគួរឲ្យក ாட்ட សម្គាល់មួយទៀតនោះគឺការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតលើកនេះលោកសខេងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃដែលបានឡើងថ្លែងការពៀននៅក្នុងរដ្ឋសភាព្រឹកនេះបានអះអាងថាมันប៉ះពាល់ដល់សិទ្ធិបោះឆ្នោតរបស់ពលរដ្ឋឡ ឆ្នោតឬមិនទៅបោះឆ្នោតនៅតែជាសិទ្ធិរបស់ប្រជាពលរដ្ឋដោយមិនត្រូវចាត់ទុកជាកាតព្វកិច្ចនោះទេ